ទៅបន្តទៀតរះសាយបញ្ជូនព័ត៌មានបន្តសម្រាប់ព័ត៌មានជាបន្តគឺនគរបាលខណ្ឌពោធិ៍សែនជ័យឃាត់ខ្លួនមុខសញ្ញាចៅគាត់ផ្ទះពលរដ្ឋយ៉ាងសកម្មហើយក៏ធ្លាប់ជាប់ពន្ធនាគារមុខសញ្ញាគាត់ផ្ទះយ៉ាងសកម្មក្នុងខណ្ឌពោធិ៍សែនជ័យត្រូវបានសមត្ថកិច្ចប៉ោសចំចៅក្របូតជាប់បន្ទាប់ពីធ្វើសកម្មភាពគាត់ផ្ទះជាប្រវត្តចូលយកទូរទស្សន៍មួយគ្រឿងក្នុងបរិយសន្តិភាព2សង្កាត់ចំចៅខណ្ដពោធិ៍សែនជ័យនៅយប់រំលងអាទិត្យឈានចូលថ្ងៃទី14ខែកញ្ញាឆ្នាំ2016នេះទើបសមត្ថកិច្ចឃាត់ខ្លួនជាប់មន្ត្រីនគរបាលខណ្ឌបានដឹងថាជនសង្ស័យដែលឃាត់ខ្លួនបានមានឈ្មោះផាន់វ៉ែងអាយុ19ឆ្នាំស្នាក់នៅក្នុងបរិយសន្តិភាព2ហើយជនសង្ស័យនេះធ្លាប់ជាប់ពន្ធនាគារ6ខែផងដែរពីបទលួចនឹងគាត់ផ្ទះបុរដ្ឋក្នុងមូលដ្ឋានបច្ចុប្បន្នជនសង្ស័យត្រូវបានមន្ត្រីជំនាញកំពុងសួរនាំដើម្បីកសាងសំណុំរឿងចាត់ការតាមនីតិវិធីច្បាប់បាទចូលចាត់ការទៅតាមនីតិវិធីច្បាប់ចុះពួកអីគាត់លួចគេចាគាត់ធ្លាប់ជាប់ពីបទលួចម្ដងហើយចេញមកវិញគាត់លួចទៀតបាទគាត់មានបទពិសោធន៍ហើយចាអញ្ចឹងគាត់មានសញ្ញាបត្រត្រឹមត្រូវទទួលស្គាល់ដោយពេលដែលខ្លះបងប្អូនប្រជាពលរដ្ឋចាប់បានទៅទទួលស្គាល់ដោយកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋចាបាទពេលខ្លះម្តោដប់ចាប់បានត្រូវទទួលស្គាល់ដោយដំបងដោយប្រណងញូអញ្ចឹងទៅបាទអញ្ចឹងសមត្ថកិច្ចលោកចាត់វិធានការហើយហើយបងប្អូនពេលដែលឃើញអញ្ចឹងយើងស្រាក់ស្រាមជួយគ្នាផងយើងគូរំលឹកដែរការពីរឿងពាក់ព័ន្ធទៅនឹងចោរកម្មបងប្អូនប្រជាពលរដ្ឋអាចចេះជួយគ្នានឹងរឿងខ្លះគឺមើលទៅអាក្រក់មើលណាខ្ញុំថាអាក្រក់មើលតែម្ដងចានិយាយត្រង់គឺអាក្រក់ពេលខ្លះក៏ឃើញនៅមុខហើយតែបែរជាអត់ជួយគ្នាទេអត់ជួយគ្នាទេអត់ជួយគ្នាទេសហការគ្នាបាទមានខ្លះទៀតរហូតដល់ភ្លឺឆេះផ្ទះផ្ទះជាប់គ្នាទេខ្ញុំនិយាយរឿងមួយខ្ញុំជួយមើលផ្ទះជាប់គ្នាផ្ទះហ្នឹងមួយផ្ទះខ្ញុំនៅហ្នឹងផ្ទះខាងស្រីនៅហ្នឹងឬក៏ផ្ទះរតនាអញ្ចឹងនៅក្បែរហ្នឹងមួយទៀតទៅចាផ្ទះហេងនៅមួយទៀតក្បែរហ្នឹងទៅបច្ចេកទេសរបស់យើងហ្នឹងបាទឃើញរតនាភ្លឺឆេះផ្ទះហ្នឹងទៅឈរអោបដៃមើលឆេះចោះឆេះតែវាអស់ទៅតែផ្ទះជាប់គ្នាចាដល់ពេលគាត់ឈរសោយសោយទៅភ្លើងឆេះកាន់តែខ្លាំងដូចសោយសោយទៅទំរឹងស្គៀមណាបាទរឹងស្គៀមរឹងស្គៀមមើលទៅដល់ទៀអញយូរយូរដល់ទៀអញអត់ជួយពលុតនេះជារឿងមួយដែរយើងរំលឹកត្រង់ថាបងប្អូនអាចចេះជួយគ្នារឿងអីរឿងខែព្រីវែងនោះបាទមានជនជាតិវៀតណាមទៅវាយបងប្អូនប្រជាពលរដ្ឋស្លាប់ដល់ក្នុងផ្ទះអត់មានបងប្អូនប្រជាពលរដ្ឋណាជួយគ្នាណាប្រជាពលរដ្ឋខ្មែរយើងគាត់អត់បានជួយគ្នាចា៎មិនទៅវាយបងប្អូនមិនមែនទៅវាយជនជាតិវៀតណាមវិញទេប៉ុន្តែជួយចាប់ណាគេលើកទៅទបមកវាយដល់គេលើកទាំងក្រុមមកវាយដល់ផ្ទះអត់មានជួយគ្នានេះហើយជាចរិតមួយគេហៅថាអត់ខ្វល់ឈឺឆ្អាលទេទាល់តែភ្លើងឆេះផ្ទះខ្លួនឯងបានយកចិត្តទុកដាក់ចា៎បាទឈឺឆ្អាលពេលខ្លះឈឺឆ្អាលជ្រុលរឿងមិនត្រូវឈឺឆ្អាលឈឺឆ្អាលដែរចា៎ដល់ពេលគេត្រូវឈឺឆ្អាលនោះអត់អើពើទេបាទ